ចាប់ហើយមេមេអើយខាងមេមេនៅខ្លះឡើងដូចខាងខ្ញុំនេះប្រេងខាងខ្ញុំឡើង15ហើយ15ហើយចាប់ហើយហើយដីឯមកដឹក25,000ទេមេមេអើយហើយឥឡូវទ្រុនទ្រាអស់ហើយឡាននៅសល់2ឡានទេសល់2ឡានទេចាប់ហើយចាប់ហើយហើយលេងតែក្បាច់ក្បាច់ហ្នឹងហើយតាំងពីខោជើងវែងរហូតដល់ខោជើងខ្លីនេះហើយមេឃថ្ងៃហ្នឹងក្តៅទៀត រត់ចេញពីនោះមកនោះពីច្រកខាងព្រេងពេងខាងនោះមេឃភ្លៀងមកខាងហ្នឹងមានអត់ភ្លៀងគាត់តែរលឹមយកបានធម្មតាបានដី2តង់មិនមេហើយជា3តង់ហ្នឹងឯងអានេះដីស្អាតអានោះដីរៀងមានស្មៅគាត់តែតម្លៃដូចគ្នាមិនមេអើយមិនបានឡើងថ្លៃទេបើឡើងថ្លៃតែប្រេងបើគេព្រម OK តម្លៃ30,000ដីស្អាតនេះអែមហ្មង គាត់រៀងលេបទឹកមាត់បានខ្លះមេមេគាត់ឥឡូវមានអីលេបទឹកមាត់រួចទេតែលេបបាយក៏អួលដែរឥឡូវទឹកមឡត្រូវគាត់អួលទេចាប់ហើយចាប់ហើយចាប់ហើយទៅហើយមេមេរត់តែ2ឡានទេហ្នឹងមេមេអើយមានតែ2ឡានទេរត់ព្រោះអី2ឡានមានប្រេងស្តុបនៅនឹងខ្លួនអញ្ចឹងដូចត្រៃអញ្ចឹងមានប្រេងស្តុបតែអស់ប្រេងស្តុបហ្នឹងចាប់ហើយមេមេព្រោះអីប្រេងឡើង15ហើយឡើង15ហើយចាប់ហើយដីមានដីអឺស្មៅនេះវាមិនស្មៅខ្លាំងពេកទេមេមេដីស្មៅហ្នឹងក៏25,000អាដីស្អាតនេះក៏25,000ហើយដីហ្នឹងដីទិញគេទៀតវិញចាស់ស្រ័យគេអត់ឲ្យផងមួយនៅខាងភូមិគេអញ្ចឹងមេមេចយដៃខ្យល់ហើយរត់តាំងពីស្លៀកខោវិញឥឡូវស្លៀកខោខ្លីហើយមេខ្វះស្បែកជ័យហ៎នេះអឺចោលហើយចោលហើយ ប្រេងឡើងឡើងដូចមាសហើយប្រេងធ្វើអីចេញទៀតពាក់ពេលគេវ៉ាន់កស្ពាក់គេនេះអាប្រេងឡើងអត់មានការងារធ្វើចោលហើយតែអស់ប្រេងស្តុបចោលហើយអំបិលហើយនឹងអំបិលអំបិលខាត់កពតហើយមានរសជាតិផ្អែមត្រជាក់ពេញលេយហើយមេអើយកាសធាតអត់ប្រែប្រួលទេនៅដដែលប្រែប្រួលតែប្រេងនឹងសាំងហើយមេចប់ហើយពេញលេពេញលេ។